ូតពិតជានឹងបានបើសិនជាគូតគ្មានបានទេគូតពិតជាវេទនាมันใส่กาทิ้งไว้หอมากามึงสิฟ้าឯងថ្លឹមធំហ៊ានទទួលលោកស្រីត្រឡប់មកវិញឯងព្រមស្ដាប់បង្គាប់យើងសោះយើងនឹងឲ្យឯងស្លាប់យ៉ាងវេទនាអូនសួរអូនទីពីរនឹងអូនសាកសមគ្នាណាតើនេះចេះអសទេខ្ញុំមិនចេះទេអសអីទេប្រពន្ធសេយ៉ាងម៉េចដែរប្រាប់ពេកចុះពាក្យសុំទោសសុំទោសអរគុណប៉ុណ្ណឹងបានហើយសូមអរគុណហើយណាឥឡូវនេះអស់កិច្ចការនេះហើយនេះទៅសិនចុះមានកិច្ចការចាប់ខ្ញុំហើយទៀតតោះចាប់ទៅស្អីទៀតមិនមែនទេអត់ទេសុយសៀននេះទៅប្រាប់លោកមេការស៊ឺទៅថាយប់នេះខ្ញុំមានការមួយចង់ប្រកាសឲ្យគាត់ដាក់ប្រមូលគ្រូសាស្ត្រតកូនសិនឲ្យជុំគ្នាទាំងអស់លោកម្ចាស់តែមេការឯងសំខាន់តែគុំសួរច្រើនពេកធ្វើតាមរកខ្ញុំទៅតោះមនុស្សក្នុងគ្រូសាស្ត្រតកូនសិនមកជុំជុំគ្នាអស់ហើយមែនទេជុំគ្នាអស់សូមបីប្រពន្ធនិយមក៏មកអស់ដែរមែនទេព្រមឲ្យសមម្នាក់មកទៅអ្នកទាំងអស់គ្នាស្រាប់តែច្បាស់ខ្ញុំមានរឿងមួយចង់ប្រកាសប្រាប់ចាប់ពីពេលនេះតទៅនៅក្នុងគ្រួសារតកូនសិនយ៉ាងនេះចាប់ពីថ្ងៃនេះតទៅប្អូនសិនអ៊ីហ្វូមើលខុសត្រូវក្នុងគ្រួសារដូច្នេះកិច្ចការទាំងអស់មិនបាច់មកសួរខ្ញុំទេគឺខ្ញុំបកគលប្អូនអ៊ីហ្វូជាអ្នកសម្រេចទាំងអស់ស្ដាប់ឮហើយនៅលឺតើស្ដាប់ឮហើយឬនៅលឺហើយដូចជាលឺតិចណាស់ស្រែកខ្លាំងតិចលឿយលឿយអូយប់នេះពួកយើងគួរតែជប់លៀងសប្បាយម្ដងយើងរៀបចំមកក្នុងសួនច្បារយប់នេះបើមិនស្វឹងគឺមិនជប់ទេចូលអស់លោកចាស់ចូលអស់លោកចាស់កាត់ទឹកលោកចាស់ចាប់បញ្ឆោតសេនាតកោសិនមកទីនេះហើយយប់នេះលោកចាស់ទៅរត់ទៅពីទីនេះមែនទេខ្ញុំនៅទីនេះតែមានអីទេហើយលោកខ្ញុំរត់ទេថ្ងៃក្រោយគ្មានឱកាសទៀតទេនៅយប់នេះខ្ញុំនឹងឲ្យគេរៀបចំស្រាយ៉ាងល្អបំផុតឲ្យអ្នកទាំងអស់គ្នាផឹកយ៉ាងសប្បាយសូមអរគុណលោកម្ចាស់តែយើងអរគុណលោកម្ចាស់តាមអរគុណម្ចាស់អរគុណលោកម្ចាស់លោកម្ចាស់អរគុណម្ចាស់សូមអរគុណលោកម្ចាស់អរគុណលោកម្ចាស់អីពូកាន់ម៉ៃស្រឡាញ់តែកោចូលចិត្តកូនម្នេះចង់ប្រគល់ទ្រព្យសម្បត្តិទាំងអស់ទៅឲ្យកូនចំណុចនេះពិតជាខុសទាំងស្រុងហើយហេតុដូច្នេះច្រើនឆ្នាំមកនេះម៉ែមិនបន្ទោសបងប្រុសឯងទេដែលគេធ្វើបាបមួយរយៈកន្លងមកនេះជាកំហុសរបស់ម៉ែម៉ែរឿងទាំងអស់នេះបានកន្លងផុតទៅហើយអ្វីអ្វីក៏កន្លងផុតដែរហេតុនេះក៏រំលឹកវាទីម៉ែចង់ប្រាប់កូនថាម៉ែមានកូនប្រុសដ៏ល្អពីរនេះឯងក៏មានបងប្រុសល្អម្នាក់ដែរ
អាចចង់ស៊ីអាយលេខខ្លួនឆាប់ចេញយើងសម្រាប់អាយចង់អូទៅណាលោកមិញចាស់លោកមិញចាស់អេមចាស់ទៅណាលោកចាស់លោកចាស់មកកណ្ដាលគេលោកមិញចាស់ជិះទៅណាអរគុណលោកចាស់ជប់មកឯងចាស់លោកចាស់ទៅមកមកឯងចាស់ទៅណាទៅទៅមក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 លោកចាស់លោកចាស់ឲ្យចេញចេញដាក់ឲ្យពេលលោកចាស់លោកចាស់លោកចាស់មកមកលោកចាស់ទៅចេញលោកចាស់មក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 លោកចាស់យកចាប់ពេលលោកចាស់ពេញលោកចាស់មិនចេញមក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 លោកចាស់អុយដល់បាត់ចាំតែខ្ញុំហ្នឹងហើយមកមកមកលើពេញតែគេមិនដឹងមិនទៅផ្ទះទេអូសុំជួយបងតិចទេលោកបងកាប់ខ្ញុំជំនេះកុំនិយាយនឹងនេះយកឥឡូវជួយបងប្អូនគ្នាហើយជួយទប់ទល់សិបើបងផងកុំមកគេតាមរូនរបស់ទុកចិត្តចុះអេលោកមីកាស៊ីច្រើនឆ្នាំហើយយំណែផឹកជាមួយគ្នាសោះឥឡូវទៅផឹកជាមួយគ្នាទៅមកអេមកដាក់មកកុំទៅរំខានគាត់ខ្ញុំមកអូណូណូកាស៊ីមកហើយលោកមេកាស៊ីមកហើយលោកកាបោះខ្ញុំចុះបែកមកបែកទីសិនហើយលោកមេកាស៊ីលោកកាមួយយើងមកមកបែកខ្វាក់មកចង់ធ្វើអីប្រាប់ម៉ែមកនេះម៉ែតាប៉ិតគុណចង់នៅក្បែរអ្នកម៉ែចង់នៅបម្រើអ្នកម៉ែប៉ុន្តែគុណមានកិច្ចការដ៏សំខាន់មួយហើយដូច្នេះជប់នេះគុណត្រូវចេញពីនេះជាចាំបាច់គុំមិនបាននៅក្បែរអ្នកម៉ែទៀតទេនេះម៉ែសូមអ្នកម៉ែថែរក្សាគុណផងមិនយូរប្រហែលទេគុណមកជាតលមកវិញបម្រើអ្នកម៉ែមិនខានហើយគុណធ្វើមហូបយ៉ាងឆ្ងាញ់យកមកជូនម៉ែពិសាកូនសម្លាស់អ៊ីមិនកូនទៅចេះម៉ែមិនខាត់កូនទេកូនទៅចេះម៉ែមិនខាត់កូនទេកូនទៅចេះអេឈប់សិនអាយពិតជាកូនដល់ល្អមែនប៉ុន្តែម៉ែកូនចិត្តនៅជាមួយគ្នាអាយក៏ហត់អ្នកដតីបានតែឯងមិនអាចកុហកម៉ែបានទេតួឯងជាអ្នកណាក៏ដែរឯងនិយាយប្រាប់ម៉ែបានទេអ៊ីមិនគេស្លាប់អត់ទៅហើយមែនទេគេស្លាប់បាត់ហើយតើពិតដែរទេគេស្លាប់បាត់ហើយអ្នកស្រីចាស់តាមពិតតាមពិតអ្នកប្រសិនយើងដឹងថាគេមិនមែនចិត្តល្អបែបនេះទេមិនចឹងទេនឹងមិនពេលដែលអ្នកប្រសិនគាត់ស្លាប់ទៅក៏បានផ្ដាំខ្ញុំឲ្យខ្ញុំមកស្រុកលេចជីងនេះឲ្យខ្ញុំធ្វើយ៉ាងណាជួយអ្នកស្រីឲ្យចេញផុតពីបន្ទប់ខុំខាំងនោះរស់នៅជាធម្មតាវិញពិតមែនទេអ្នកស្រីខ្ញុំមិនកុហកអ្នកស្រីទេក្មួយសម្លាស់ក្មួយសម្លាស់បើកូនខ្ញុំល្អបានពាក់កណ្ដាលឯងខ្ញុំសប្បាយចិត្តណាស់ហើយខ្ញុំមិនសឹកអាយតាឯងឈ្មោះអីខ្ញុំឈ្មោះមង្សាវ៉ាអូមង្សាវ៉ាបងសៀវខ្វះឈ្មោះនេះល្អណាស់បងសៀវខ្វះឪពុកម្ដាយឯងមានកូនល្អដូចជាឯងចឹងគេពិតជាមានសំណាងល្អណាស់ខ្ញុំជឹកពេកព្រៃឪពុកម្ដាយខ្ញុំស្រាប់តាំងពីតូចម្ល៉េះខ្ញុំមិនបានស្គាល់មុខមាត់គាត់យ៉ាងម៉េចទេប្រពន្ធហើយនៅមិនបានជាឯងគ្មានអ្នកណាស្រឡាញ់អញ្ចឹងឬមួយក៏ឯងមិនស្រឡាញ់គេមានខ្ញុំស្រឡាញ់នឹងនេះស្អីប៉ុន្តែនេះស្អប់ជាងអោះ
មិស្រីចាស់សុខថារសាខ្ញុំខ្ញុំលេសិនអេសេផាន់តាឯងព្រមទទួលយើងធ្វើជាម្ដាយឯងទេណាមកូនសំឡាញ់ไว้ด้วยจิ้มไข่มันนั่งจะพุกขึ้นไปจะยังไงเฮ้ยช่วยผมไปไงเฮ้ยมันโชว์ไซส์อะไรนะแกนะยังไงนั่งมันสกอร์ชมเนี่ยฮะโอ้ยมึงไปเสียบ้างระบบไปเลยไปเลยมึงเสียบ้างតើអីទៅមកពីណាដែរហេតុអីទៅណាមកប្រាប់គ្រូអញ្ចឹងសុំទៅលោកខ្ញុំពិតចំណឹងខ្លួនថាខ្ញុំបានធ្វើអ្វីខ្លះទេសុំគេមិនអីទេអីមកវិញជាកាសល្អណាស់អេសេវ៉ាមានសេចក្តីតាមស្លាយអីទេហ៎មែនឡើយណាមានអីទេមានអីទេយើងមានប្រពន្ធម្នាក់សង្សារ4នាក់បម្រើ2នាក់ព្រោះអីថាមើលតើយើងសំណាងទេអីអីទៅពីកន្លែងខាងក្រៅកំពុងចាំទីជួយពួកអីឆាប់ឡើងឆាប់ឡើងឆាប់ឡើងសុផាអីមកវិញប្រសើរណាស់ត្រូវខំធ្វើការកុំអោយដូចមុនទៀតបាទលោកគ្រូឯកតីនឹងសុំទោសដែលធ្វើលោកគ្រូពិបាកចិត្តអេមិនអីទេយើងបាននិយាយជាមួយតកែហើយថ្ងៃក្រោយឯងត្រូវប្រយ័ត្នអាមនុស្សចង្រៃម្នាក់នេះគិតទៅគួរស្អប់វាមែនបើសិនជាតកែមុននេះគឺល្អណាស់ហើយរស់នៅជាមួយគ្នាត្រូវតែមានចិត្តអត់ធ្មត់ពួកយើងជាអ្នកបម្រើគេធ្វើស្អីក៏ដោយត្រូវមើលទឹកមុខគេផងបើយើងក្រាន់បើក៏មិនមែនធ្វើខ្ញុំគេដែរថាកែចំណាញ់យើងមិនសុខចិត្តធ្វើជាម្ចាស់ពិភពគុណដល់ល្បីល្បាញតែបែរជាមកធ្វើបម្រើគេទៅវិញឯងចេញពីទីនេះយូរហើយបន្ទប់ឯងយើងបោះបកុលឲ្យគេឯលឹងនេះឯងត្រង់ដេកនៅទីនេះមួយយប់សិនទៅខ្ញុំដេកកន្លែងណាក៏បានដែរលោកគ្រូលោកគ្រូតែសម្រាប់ចុះមិនបាច់ខលពីខ្ញុំទេតែចុះលោកគ្រូសុំចេញ
បើយើងមានកន្ទួនខ្សោយម្លេះចាំជិះប្រែប្រាស់នេះធ្វើជាម្ចាស់ពិភពគុណយូរពេកទៅធ្វើយ៉ាងខូចខ្លួនអស់រលីងតាខ្ញុំសុំជាគ្រូសាស្ត្រតកោសិនទេកិច្ចការអ្វីក៏ដោយក៏មិនដែលឲ្យខ្ញុំដឹងតោះទៅសោះតាហេតុអ្វីបានជាបងសិនប្រកល់ត្រាសម្បត្តិទៅឲ្យប្អូនទី2យើងគួរទៅយករឿងនេះទៅជំរាមអ្នកស្រីទេមិនតែគាត់ខឹងយ៉ាងនេះទៅហើយទុកឲ្យលោកម្ចាស់ទី2ប្រាប់គាត់ចុះពួកអញទាំងពីរខ្សឹបខ្សៀវស្អីហ្នឹងឲ្យពួកអញទៅរកលោកម្ចាស់មកពួកអញនៅទីនេះធ្វើអីទីអ្នកស្រីលោកម្ចាស់គាត់គាត់យ៉ាងម៉េចគាត់ទៅបាត់ហើយប្រសិនណាទីបំផុតយើងអាចបៃលុបបានហើយលំពេចទឹករំពាត់ទឹកពួកឯងទទួលខុសត្រូវខាងវៃបាក់ផ្សេងមេក្រុមវ៉ាន់ហ្វាវៃចូលភូមិឋានស្រឹងជាមួយនឹងខ្ញុំទទួលវិញទៀតយ៉ាខ្លាចចាប់ពីចំព្រៀមបាទអូបន្តមកទៀតគឺប៉ាសាលីនប៉ាអ៊ូថៃនិងអាសប់ជីសានពូខណាមិនចូលសម្លាប់មនុស្សកណ្ដាលថ្ងៃត្រង់អញ្ចឹងនេះធ្វើឲ្យមិនមែនជាអ្នកគុណយុទ្ធធម្មតាទេតើជឿនេះណាគិតតែយុទ្ធបន្តិចទៅប្រកាសតែដឹងមិនឯងទូជាស្លាប់ក៏ត្រូវស្លាប់ជាមួយគ្នាដែរអាយ៉ាមីស្រីស្អាតស្អាតចង់យ៉ាងនេះពិតជាសំណាងជាងមែនអាយដូចជាមានសំណាងជ្រុបឯងហើយពួកយើងចង់យោចោដល់ទៅនេះនេះពូវិជាប៉ាក់ឈិងអ៊ីតែមែនទេមែនហើយប្រអមចឹងថ្ងៃនេះលោកបានស្គាល់ច្បាស់ហើយមែនទេមនុស្សនៅប៉ាក់ឈិងអ៊ីកែកាហើយធ្វើឲ្យតាមតែអពើចិត្តអញ្ចឹងថាបានជិតតែមិនចិត្តទៅប្រឆាំងពូវិចម្លែកណាស់ហេតុអីស្លាប់ទៅពូវិវាយលោករេជាងនេះជិញលីពីបងគុំថាទៅសិនHop!
ទៅការពារម៉ែខ្ញុំលើកមុនចាញ់ម្ដងហើយឬមួយក៏ភ្លេចដំបូងមានការពីលើកមុនហើយយើបាននិយាយហើយលោកមេប៉ាក់យើងប្រកាសចិត្តត្រឡប់មកសងសាបាត់ប៉ះទីនេះទូអខ្ញុំមានសម្លុះទៅមុនចុះឆានជីយិនយកបដោះស្វាំងអង្គអបិសាចថ្ងៃនេះអាយមិនរស់ស្លាប់ហើយរបស់ទី2យកស្រុកចុះជាមួយគ្នាទេអ្នកបងមិនបាច់ខំប្រឹងទេចាប់រត់ទៅអ្នកបងចាប់រត់ទៅទៅពួកខ្ញុំល្អលោកមេប៉ាខែនេះកពុះវារត់រួយពីភពគុំទឹកមូលនៅក្រុមបាត់ជើងយើងគ្នាវាប្រមាណអ្នកនោះធ្វើអីយើងមិនកើតទៀតមកយ៉ាងវិញទៀតប្រកាសជាមានគេតាមសម្រាប់ពូវាគេជាពួកវាទៀតហើយហេនៅខាងក្រៅគេបាយគ្នាជប់ហើយនៅលោកលោកមិនតែកោសាតកោសេមីក្រូស្រាក់យ៉ាងណាមិនក៏លោកមិនជួយផងឲ្យខ្ញុំជួយគេមកទៅតាំងពីដើមមកខ្ញុំខ្លាចគេបាយគ្នាណាពេលដល់ខ្ញុំឃើញជាមនោះខ្ញុំញយដៃញយជើងអស់ហើយខ្ញុំខ្លាចណាមិនតានិយាយមិនខំទេលោកប៉ះជាកំសាក់ណាខ្ញុំស្មាត់ថាលោកជាអ្នកមានថ្មីដៃប្រកាសនៅណាថើឥឡូវថាខ្ញុំប្រកាសចុះអឺទោះយ៉ាងម៉េចក៏ដោយក៏ខ្ញុំមិនបង្ហាញខ្លួនដែរពេលជាគុនប្រកាសយ៉ាងនេះតើបានកាយអីទៅបើជាគុនខ្ញុំមិនយកអ្វីគ្នាទេនាងដឹងទេស្នៀតរបស់ខ្ញុំគឺជាស្នៀតកំពូលសម្រាប់ការពារជីវិតគឺទុកតែការពារខ្លួនឯងទេលោកខ្ញុំចាំនិយាយជាមួយលោកហើយចាំទៅណាហិចញ៉ាក់ចាំអីកោយអុយអូភូមិឋានសិទ្ធភូមិឋានសិទ្ធអ្នកណាក៏ស្មមមិនដល់ថាភូមិឋាននេះធ្លាក់ក្នុងកណ្ដាប់ដៃយើងដែរហេតុអីជីកញ្ចាស់នេះមិនព្រមរត់ចេញពីទីនេះអញ្ចឹងណៃយាយកញ្ចាស់យាយឯងជាអ្នកណាអូកាប់ប៉ាត់ជាសៃឈួតអ្នកតាគំរូវនឹងវាតើយើងទុកឲ្យយើងស្លាប់ទៅយើងមិនចង់រស់ទេទុកឲ្យយើងស្លាប់ទៅខ្ញុំធ្វើយ៉ាងអីយើងមិនចង់រស់ទេយើងចង់ស្លាប់យើងចង់ស្លាប់យើងមិនចង់រស់ទេលោកស្រីថោងលោកស្រីថោងលោកម្ចាស់មកជឿមិនដដើមយកទីនេះយកទីនេះយកទីនេះបានប្រយោជន៍ស្អីទៅពួកឯងស្ដាប់ច្បាស់លុតកំទេចភូមិឋានសិនចោលចាំ
mới chung hiên đây. Hả? Mày khai tới chiên chân. Lúc sợi. Lúc sợi. Này, để bằng xin. Phụ kia tên nào hay? Mặt tạch tiện, bà hai chị phụ kia mau bênh tiện đăng. Này nên chân, này nên rồi ấy nâng. Cái rừng ở làng cà chấm nơi tìm nè. À lấy, chạy ở linh ta hai. Phụ biết sợ hắn á? Mình lúc bà chinh ý, bà chết sợ hai bệnh hai. Nè mai, nè mai, nè mai, mai mai đi. Sâm năng là ở đây bố kê mình đang thay lục xây thông, chứ mà đang bóng lùng chạc thông. Bố kê cả đá lên quạt đây. Mày xin, miếng dễ thông mạch nâng, mà đang bóng đầy chứ. Nè bóng, bên nè bóng cao mà nâng không cửa xa xin. Mai mà bán nè tin nụ tên. Bóng tay, mà đang miếng này nạp rạp chém tới sao. Nè bóng, ở đường này bóng dễ tới bên chân ngay nha. Rơi rồi bóng cửa xa xin, chém cắt tại đăng tay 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 hai. Nị, chỉ con phụ sạc cho mẹn tí. Nè, mà nị mớ, ai mai mớ cho bà lo mớ. Rụng riêng là o. Sân nị mình, bất chí xâm năng là o nà. Nè mai. Lưu kỳ thả, niên bà cài riêng trong nà khăn ông tè. Chỉ ra chí nam mà nị. Niên, thư vừa ai cổ xa xinh, bàn rụng riêng. ได้ฝึกอ้ายครูซาเซนจุบประเดี๋ยวครูตนะได้จิตไงฮะเรื่องนี้มันอ้ายบรรทุกเรียงบานเต้จังบรรทุกกลัวแต่บรรทุกขย่มดีไว้ได้ฝึกเขาจะปรับโดนตาเนี่ยก็มารับอ้ายตัวนั้นมีชีวิตเรื่องไอ้ก็ยังอ้ายฝึกบ้านอะไรนี่แค่อ้ายฝึกไอ้การตั้งมัดมัดตั้งไปลงบังทำจีหลังวิ่งกูแต่ก่อนมือการเขาเตะขนมครูซาก่อนประกอบจะอ้ายจะมือกำลังก่อสร้างครูซาเซนหลังวิ่ง Phụ dân rất tự cậu lắm, bà chăng nằm bạc chinh y. Bà ôn tỷ bì, đang thay mến tay ná đi. Khi mà đang tí, cả anh con, nơi cho mấy phụ niên ta. Này, xin đi phụ, anh dễ nên mình nơi thầm anh. Rưu mấy phụ dương chết bài sai kinh trốn, bà chọc mà nó xoay mến tí. Nhưng mà mến, tay nạp xin phai cho mến. Này, xin đi phụ, anh đi dễ ọt chặt hai nấy, bà chặt dương ọt ao nấy. Bạn hai, đọc bây này hai, phụ anh nơi chú lúc này đã ná tí. Ai lại đã xâm khăn bằng phát, cứ trao ra xin này mới được không? À lời này, mình dễ còn bàn tay. Con rồi bắt chồng xin y mình. Viên xin lập tăng bởi dù nà hai. Mình lúc đại phụ ai khi chú mô viên bật bọc gọt nụng, kê nụng, cứ chú mô măng xìu khoa. Tháng tháng mà mạch. Xôi xin, tốt ai những chi nè này dễ chồng. Lục xây thăng, mày cả lục xây đang tới rừng đi. Còn nó cứ chông chỉ đẹp bằng cả. Mấy rừng ấy, ấy lại băng được chồng ba. Còn mình bóng bóng chồng tế. Nhưng chẳng ta bàn chứ. Xây xin, rừng như mày khá. Chăm gì mà mớ. Chăm là gì mà. Đang bật. Lòng mày chá, bây giờ thay nạ băng phong xịn luôn. Còn bác là bắt ta hai. Nhưng khai bạc chuyện ý, bạn đang tới rừng đi. Hai bác có chơi bài lục, bóng kia bị phục con. Nóng bê tôi chứ đó. Nhưng mình xa mạng thác nóng bê nữa. Chẳng bác chụp nóng bằng siêu phá. Hai rụt riêng cô. Cả đôi chứ lộn mà chạp bẹp bác. Thôi mấy bà rụt riêng chăm đôi xin ý mình men. Có bà ta chăm bà mấy chứ xin ý mình tê. Nè. Lộn bà tay. Đang lấy chị đáy cắt cầm bác. Nếu là hôn men. Chăm chị chọc phê. Chăm cắt cầm bác đòi thay. Đáy chăm bốc chị chẳng ấy. Bác chị miên riêng chạy đón nhà lý. Là ô. Miên cả lời người tiên mà ai bà cài Sao anh có cành mà? Nè, chào thuê đây, nè, chút phong. Tôi chào thuê cả đó, còn không xong chết đây. Ta chung chăng thuê chưa một trăm một cuốn dây đây. Chung chăng tới đồn này bình, với chung phê, ta đi xa làm bàn tế. Khi em bình dương, khi em bắt chìm chứa tế. Khi em bắt chìm chứa tế, chung bắt chìm chứa tế. Hmm.
របស់នេះពិតមែនតែខឹងស្អុយតិចមែនប៉ុន្តែពីចិត្តតែឆ្ងាញ់ណាស់ណាហាក់ម្នាក់ឯងដឹងខ្ញុំចង់ហាត់វិញលោកបច្ចិជាហើយលោកបច្ចិដាក៏ប៉ុន្តែនេះមិនចកាពិតទេណេះអានេះខ្ញុំមានរឿងមួយប្រាប់លឹងទោះលោកជាសិនិមិនពិតឬក៏ជាសិនិមិនខ្លាចខ្លាចក៏ដោយតែខ្ញុំពេលនេះលោកត្រូវតែត្រង់ទៅទីបាទប៉ុណ្ណោះទេមានអ្នកអាចទទួលនឹងបច្ចិជាបានទេលោកនេះខុសក្បាលលោកក៏តើរលាកជ្រុះបច្ចិដាក៏ប៉ុន្តែព្រោះនៅបាត់ខ្ញុំពិតជាខ្លាចខ្ញុំមិនដែលគិតសម្រាប់នោះទេក្នុងប្រហែលថ្ងៃនេះខ្ញុំឃើញតែមានស្លាប់នៅក្បែរខ្លួនខ្ញុំរហូតខ្ញុំចង់ធ្វើជាបាយតែខ្ញុំចង់ត្រឡប់ទៅផ្ទះវិញខ្ញុំចង់មកភ្លេចរឿងនៅកាលដើមផ្ទះបងបាននេះចោលអស់លោកយើងមិនបានជាលោកយើងអញ្ចឹងពីផុតពន្ធទៅមូលថាក្នុងដៃរបស់លោកលោកកំសាកអញ្ចឹងថាសោកដែរទេណាឈប់យើងខ្ញុំមកភ្លាមឡើងណាពេញចិត្តត្រង់ត្រង់ឆ្នាំទៀតអញ្ចឹងយ៉ាងណាយកបាយគ្នានេះតើបានជួបគ្នាទៀតទេបាយគ្នានេះមិនដឹងថាយើងស្លាប់ឬទេបើមានន័យស្អីគុំជួបគ្នាទេអត់ថាទៅរែងតែប្រហែលកັບពិតគេអញ្ចឹងមែនអ្នកស្រីតាមពិតរឿងនេះខ្ញុំចង់និយាយប្រាប់អ្នកស្រីដែរប៉ុន្តែมันใส่กาทิ้งไว้ห่อมากาอย่าจ้องจ้องจะประเดประแม่นเฮ้ถ้วยบ่ประเดประแม่นแต่นี่ก็ชื่อมชุบายมื้อหลอดได้มื้ออย่างติดมึงสิฟ้าเวบ้านถ้วยชื่อมจับประพบคน2บะทไงก็ชื่อสำนักออวิดได้ปึดจะสมัครมาดอลแม่นโลกนี้ใหญ่นี่ขอให้มึงสิฟ้าก็แต่มีสำนักหล่อจังนี่ปรู้ไอ้เวหล่อจังก้นរបស់ខ្ញុំมังสีฟ้าปิดแม่นแต่จะโกนกับเปรียกเมียนอาปกมาได้ฟันตายจัดเวลาออกไปให้ขย่มสังคมทำเวจิโกรบักขย่มตัวยังนากระดาวมังสีฟ้าละอ้อเจียงสนิมันมารอยดองแต่ตีแต่นางก็สะสานสนิมันได้แต่มันายรบสนิมันไม่เจียสะสานมังสีฟ้าไม่บ้านตะเจียงจังเอ๊ะผู้ยังหยิกในยุ้ยตามังสีฟ้าจะได้สวยตั้งគាត់គឺជាចំផៃនៅផ្ទះសម្លាក់អ៊ីពីងមែនទេចំផៃគាត់ប្រកាសធ្វើម្ហូបណាស់តែដូចជាលឹងមិនទេគាត់មិនស្អីជាងគាត់ក៏ច្រើនទេគាត់ចង់ហាមមននិយាយដែរប៉ុន្តែគាត់ហាមមននិយាយមិនរួចអ្នកនាងម្នាក់នេះគឺអ្នកនាងជាមែនទេលោកស្រីស្គាល់ខ្ញុំដែរបងសៀវផាបាននិយាយប្រាប់ខ្ញុំថាវាចូលចិត្តនាងណាស់ប៉ុន្តែអ្នកនាងបែរជាមិនចូលចិត្តវាទៅវិញពេលឮវានិយាយអញ្ចឹងក្នុងចិត្តខ្ញុំយល់ថានាងប្រកាសជាមនុស្សល្ងង់ខ្លាំងណាស់តែមិនដឹងស្មានថាពេលជួបមុខនាងផ្ទាល់ទើបដឹងថានាងជាមនុស្សឆ្លាតហេតុអីក៏នាងបដិសេធនឹងមនុស្សល្អដូចជាមឹងសៀវផាដូច្នេះពីព្រោះខ្ញុំស្មានថាគាត់ជាសិនអ៊ីមេទេគាត់មិនមែនជាសិនអ៊ីមេគាត់មិនមែនជាសិនអ៊ីមេទេនេះលោកអង្គមែនបើវាមិនមែនជាសិនអ៊ីមេទេតែយើងទៅតាមវាមកវិញធ្វើអីលោកបងសុនលោកបងយល់ខុសក្នុងកំពីនិយាយថាមិនពិតក៏ដូចជាពិតក៏ដូចជាមិនពិតនៅក្នុងប៉ាក់ឈិងអ៊ីរហូតមកដល់ពេលនេះគ្មានតនណាដឹងទេដូច្នេះមឹងសៀវផាអាចលើកទៅចិត្តពួកយើងបានអេត្រូវហើយមឹងសៀវផាបានធ្វើប៉ាក់ឈិងអ៊ីភ័យខ្លាចយូរមកហើយមករយៈនោះវាមិនហ៊ានអកលោកពួកយើងទៀតទេហើយលើកគ្រាន់តែមឹងសៀវផាទៅផុតពួកវាក៏បានដៃភ្លាមព្រះអម្ចាស់លោកថាតើមើលតើពួកយើងត្រូវធ្វើយ៉ាងម៉េចដែរខ្ញុំមានអ្នកគុណនិយមខ្ញុំគូលោកដែររឿងនេះទេប៉ុន្តែខ្ញុំឃើញប៉ាក់ឈិងអ៊ីសម្រាប់មនុស្សច្រើនណាស់បើយើងវាយគ្នាទៅវិញទៅមកប្រកបជាមនុស្សច្រើនណាស់ដែលស្លាប់ច្រើនឆ្នាំមកនេះលោកម្ចាស់សិនបានខំប្រឹងប្រែងរីកក៏បានសុខសាន្តវិធីមានតែមួយគត់នៅក្នុងពេលនេះត្រូវកសាងភូមិឋានសិនឡើងវិញអេម្ដាយលោកបងសិនក៏ដូចចំណាយខ្ញុំដែរខ្ញុំយល់ថាឲ្យគាត់ទៅនៅលោយ៉ាងពិតជាល្អណាស់អាឡៃចៃចុះខ្ញុំជូនគាត់ទៅឡងយ៉ាងតើអ្នកទាំងអស់គ្នាយល់យ៉ាងម៉េចដែរអូ
ประสานนะลูกมีการซื้อในโปรตีปีจุนลูกใส่ตะพุ่มลอยยางเวงเต้จำนายปุกช้ำหนึ่งใจขึ้นจะกรมปู่ยื่นดาวดวงมึงเสียฟ้าตัวตะเคยรอเต้ลูกบอลซนฮะลูกบอลนั่นหนึ่งทางแต่ตึกกลางกาดฮะขยำขยำเต้จะมวยกอดเต้เอ้นี่มันสตาร์ททำเชื่อลูกไม่ตบดังทำมีโต้เลยฮะซูซี่นมอตาเนี่ยตั้งปีแต่น้าเต้จะมวยขณีจำได้เนี่ยบอลซนป้อนจะโดนมวยขยำแต่น้าก็เต้จะมวยขณีได้ปุ่นนิ้งแต่ตึกกลางเล็กไอ้ขยำนั่นหนึ่งรู้ปู่ยังแต่ตึกกลางจึงเอ๊ะอดเต้มังเสียฟ้าก็ประกาศจะตัดเตะสำนักอีเป็งให้เอ๊นั่นนิ่งเสียมันไปหยับรถตบบ้านตัดดังทันนั่นแต่นาเต้อ๋อไม่นะเจ้าหน้าจ้าไม่เตี้ยเจ้านับเลยไหมฮะมันจังชิมลีนต่างออกคนนี้อีไหมมาตักใช่ไหมไอ้ยังตักนะไรถ้าวัดถูกตุ้มลงจันเลยนะป้าชิงอีจังไรว่าไอ้พุ่งท่านเช็คตึกตีโอชบปอนทีปีปอนทีปีมองถึงมือขมุกสั้นประหยัดพ่อนะมันต้องบักกอเลยยังไม่ได้สู้เลยฮะมันสู้เลยมันสู้เตะเขาได้ประมาณจานไหนดับจานนั่นเตียนดับจานนั่นกรุ๊ปเองทำ30จานติดโอ้ยสไลด์โอ้ยสไลด์โอ้ยตุ้ยจักรีโอ้ยลูกไม่ปะสมบอกชมสมบอกมันตรวจพวกชมของตัวเยอะบางไก่ลูกไม่ปะนะขานู้ชัดแต่บอกลูกไม่ปะเต้ลงไม่ปักลงไม่ปักลงไม่ปักชมสมบ่ชมสมบ่ตักลูกชมพองเธอลงไม่ปักลูกชมสมบ่ลงไม่ปักไปช่างหนึ่งจึงพองไอ้มันเฮียนี่มันเฮียแต่ลงปักชมคลายนะจะไปทั้งไงนี่เตอปักคนล้นตึกจักตึกขมิ้นสกจัดสนับตามมันเจียลงไม่ปักตึกอ๋อจำในคางปักหัวสันไว้สกจัดสนับตามลงไม่ปักโหดสมลงไม่ปักเมตตาลูกชมพองสมเมตตาชมสมบ่มาไหนปักผู้วิจัยลงไม่ปักสมอกลงไม่ปักสมอกมาแล้วไหมสมอกจำวันนั้นที่ไหนไอ้เจ้ามันซื้อปีเนี่ยนี่สตอตมันกล้าถึงอกจุ่มเรื่องลำบิจ้าเรื่องลำสามมันเอาไอ้เตี้ยปกติมันนำนังไอ้ล้อตีได้ย้อยจนหมดปัดนี่ลุงจ้าลุงไปปัดยังไม่ได้กับจีนุจิมันได้ซึ่งอิ่มส่วนไอ้ยักษ์จันจิมันได้ซึ่งอิ่มสองเจ้ามันบ้านจับยีกิจานุปนตาตัวจียังจับยีกิจานุก็สิ้นอิมันมันประกาศจะสนับตามมันเจี๊ยงได้ปานนี้จะไม่ลงจ้ะเพราะสิ้นอิมันวิสลับมัดเตอร์เฮยสิ้นอิมันมันอันนี้คือคลายดีคลายเจ้าไรนี่เห็นบอกพระยิงพอมีพระให้ขึ้นรู้เฮยรุมปัดติบมันฟ้าบ้านลมจ้าลมจ้าฉับทวดอำนาจเติบเตี้ยสำนักอีปิงฉับอาจารย์นุ่มเอายิงพลิบจ้าเอ้ยซิฟ้าไอ้ดูกระบะจิ้มบนไว้กระบะใส่ได้เดี๋ยวแค่ไอ้ทวดก้ากระบะจิ้มบนนะออดการเพื่อจะทุ่ยเต้ไม่ใช่ออดจ่าเต้สุดฝันไอ้กุ้งตอมบ่เกี่ยวกับตะกายบ่ดอนไอ้นี่ดูจิตมิ้งเคยไอ้กระบาดศพ
ឈប់ធ្វើការនឹងការបាយចេញទៅក្រៅត្រូវទុកភ្លាមនេះបើធ្វើការមិនល្អទេយើងដេញក្បាលឯងចោលហើយយើងរត់តុកសុំជាផ្លូវសុំជាផ្លូវសុំជាផ្លូវមកហូបក្តៅមកដល់ហើយសុំជាផ្លូវសុំជាផ្លូវសុំជាផ្លូវមកហូបក្តៅសុំជាផ្លូវអេអេអេចាប់តែដល់ហើយមិនចេះបើកភ្នែកទេអីមកហូបដល់ហើយមកហូបដល់ហើយសុំផ្លូវសុំផ្លូវយូរទៅសុំអីចាស់សុំសុំសុំតែយកធ្វើការយ៉ាងម៉េចហ្នឹងហ្នឹងហើយសុំតែយកមកធ្វើការព្រៀបដៃចឹងសុំទៅខ្លាចចុំជួយបានសុំទៅអស់លោកជួយទៅជួយឆ្កាជួយសុំទៅសុំទៅតែតែសុំទៅជួយអាចិត្តណាតែជួយទៅឆ្កាលោកបាយខ្ញុំអាចសុំទៅជួយទៅខ្ញុំសុំទៅតែទៅទៅទៅជួយអានេះទៅជួយទៅទៅប្រចាំខ្ញុំតដៃវិញជួយខ្ញុំតដៃវិញណែយើងប្រាប់ប្រមាណដល់ហើយថាប្រយ័ត្នយើងតដៃវិញណាអាអូយអូអាអ៊ីយើងជប់ធ្វើការជាមួយឯងហើយអឺហើយពីបោះធំហើយមកឆៃអឺបកសិនមកអូខ្ញុំនេះអាចក្រៃយកអាយចូលមកសរសៃដឹងយើងគូធ្វើស្អីនេះលើកច្បាស់ស្រុកណែលើកច្រាប់ខ្ញុំមកនេះលើកច្បាស់ស្រុកខ្ញុំមកណែលើកមកខាងជើងលើកច្បាស់ស្រុកណែលើកច្រាប់ខ្ញុំមកនេះកាលពីប្រមាណខែមុនខ្ញុំបានរៀបធ្វើម្ហូបយកមកជូនលោកពិសាលោកសរសើរថាខ្ញុំធ្វើឆ្ងាញ់ណាស់លោកចាំទេគឺខ្ញុំហ្នឹងឯងអុយចំណាំបាននេះទៅថយចេញទៅកុំមកខាងជើងទៅលើកច្បាស់ស្រុកមកអូនមិនណែទៅឆាប់ទៅឲ្យឆាប់ឡើងអូយនេះអាចក្រៃយកនឹងឈោះស្អីទៀតចង់ជប់គុកហ៎លោកច្បាយស្រុកលោកធ្វើបែបនេះដូចជាមើងងាយរិះក្រៃក្របពេកហើយអូយអាយយយតែកណោះបាក់បាក់អឺអូសម្លាញ់អេពួកឯងថ្លឹមធំមែនហ៊ានជប់កន្លែងនេះផងចេញទៅលោកច្បាយស្រុកខ្ញុំស្អប់លោកណាស់មិនកុំឆាប់ទៅឡើងតែនេះទៅឲ្យស្បខំក្រមមានអីចាមិនកលោឡាមលេម៉ាំងសេវ៉ាអេអ្នកនាងមានកៃដែរឯណាម៉ាំងសេវ៉ាអូកំពុងរត់ទុកនៅខាងក្រៅរត់តាំងក្រាំងគាត់ជាចង់ភៅអីជាហងមែនយើងជួបគ្នាទៀតហើយជាមកលើកនេះទៀតបំលឈាមពុកយើងកាច់ស្រួលចេះចំណាំចង់សងសឹកឲ្យពុកនាងចាំជាក្រោយទៅក្រាន់បានណាសម្រាប់យើងទៅយកល្អឆាប់ដល់នាងភ្លាមយកនាងទៅកម្ដងមេប៉ារបស់យើងអូននាងទៅបាទបាទyou
นองคืนเรียบจ้องไปฉับลังหรือลังไอ้บีจังไม่นั่งอ่ะหรือนิสต์ต้องมาไปไอ้ต่อไอ้ฉับใจไปหางเจอเด้อตื้อฉับใจเด้อตื้อเอ้ยตะไคร้เอ้ยตื้อตื้อกันแต่ฉงไรกันแต่หล่ออามนุษย์จังไรไอ้นี่ปุ๊บจิจังไรนะขมิ้นบานกายเลยน้อมใต้จังไรมาหนึ่งตื้อจินไปหางเยอะเลยนึกคำลึกจะกงทัวร์ใส่ตีดอ่ะทำใจดื้อไอ้จังไรเฮ้ยจำจะดังเหมือนอันอัดเอาเกมออกลบหางเยอะกติกติอ๋อใจเนี่ยจะฉงไรเนี่ยอามนุษย์จังไรไอ้ดังไทยจีนเนี่ยมันก่อเรื่องเลยมันดังคลุ้นไทยเขาก็มาหางยังตีบอยน้อมตาจังไรเลยจงจับดังเหมือนพวกไอ้นี่ชมมาเสียดิ้นมันน้องคือทัวร์การ์ดมังสิฟะไอ้นี่ผมไม่จับลูกสาวธรรมดาที่คือจับเสียจะตีสลายในจมูกมึงไอ้ฮะตาไอ้มันเห็นใจมึงช่วยนิ่งมังสิฟะตาไอ้รู้เนื้อเลือดรู้เห็นไปจ่อยใส่ทิศมาเป็นนายแจ้สมลัยมาอย่ามือไอ้ติ๊กนะสิวฟ้าตีนานแจ้ไหนเมียนเคยชกายบอกชมตีสิวฟ้าก้าเปิดไอ้นี่ชมุสสิวฟ้าได้ตาเฮ้จมเรียบสู้สุขสบายเจตีไอ้ปัจจัยสำนักนะไอ้เมียมันไอ้ให้ไอ้มันกับสาธิตมาหน้ามาหน้าโยไอ้จะจุบมันไอ้วิ่งจ้าไอ้กับดาลินจะประทิดนะชับถึงจุบมันไอ้วิ่งเตยตาได้ตาเจ้านะตาตาชับเตยมันไอ้กับพวงรอไอ้เนาะเตยเฮ้ยไม่กับชับเตยร้อนนะไอ้จ้องไม่จับไปยืมมันเตยเนี่ยเกย์ไอ้นักครูไอ้เตยนะยืมขอมาไอ้เตยเสียฟ้าน่ะยิ่งชั่วเสียฟาทงไอ้ชั่วเสียฟาโต้สิเต Pray mencari jumpa. Mana? Barah. Cepat lagi. Lagi.
វាជាសិនមិនខ្លាំងខ្លៃសុំបីតែមនុស្សខ្លាំងខ្លៃមិនចេះយុទ្ធសលក៏ពួកឯងចាប់វាមិនបានតើយើងចិញ្ចឹមពួកឯងធ្វើទៀតខ្ញុំខុសហើយប៉ុន្តែខ្ញុំនឹងតាមចាប់វាឲ្យបានមិនដឹងចំពោះឯងធ្វើការយ៉ាងម៉េចទីឆាប់ណោនាងចូលមកបើនាងគឺជាកូនស្រីរបស់ប្រុសយូឡៃដៃ1000រហស្សនាមនាងឈ្មោះថាបាក់សៃហងរោ1000ជាហុងមេអូកាពិតនាងគឺហុងមេប៉ុន្មានខែមុននេះនាងសម្លាប់កូនចៅខ្ញុំអស់មិនតិចទេណាឈិនទីជីអញចង់សម្លាប់មកចឹងអញមិនបាននិយាយច្រើនទេពិតជាស្រីឆ្នាំមែនយើងចូលចិត្តស្រីឆ្នាំរបៀបនេះណាដូចជាបង្ហាត់សេះអញ្ចឹងសេះកាន់តែកាចយើងកាន់តែពេញចិត្តកាលណាបង្ក្រាបរួចហើយដល់ពេលយកមកជីកប្រកាសជាស្រួលណាថ្មីឈិនជីជីមនុស្សចាស់មកស៊ីអញក៏ដេកជាសពអីបងមិនបង្ខំទីបងភ្លេចប្រាប់អូនបងធ្វើអ្វីគឺតាមសម្រួលមិនចូលចិត្តបង្ខំស្រីស្អាតដូចជារូបអូនទីអូតខំសូមជម្រាបលោកប៉ាក្រៅពីនេះខ្ញុំមានវិធីមួយទៀតឆាប់ណាស់វាចូលមកបើចូលគុំសម្លាប់ខ្ញុំអីម្នាក់នេះជាតកានៅសំណាក់អ៊ីពេញមឹងស៊ីហ្វាជាបម្រើរបស់វានិយាយមកតើមឹងស៊ីហ្វាលាក់ខ្លួនឯណាជំរាបលោកម្ចាស់ខ្ញុំធ្វើម៉េចដឹងថាវានៅឯណានោះតាមពិតខ្ញុំបាត់នឹងក្បាលវាចោលទៅហើយវានោះដឹងតែបង្ករឿងស្អីក៏មិនចេះដែរបើមិនបែកក្បាលឯងមិនព្រមឆ្លើយទេគប់អីលោកម្ចាស់ខ្ញុំពិតជាបានតាក់ទងជាមួយនឹងមឹងស៊ីហ្វាស្អីនោះទេបើចង់បានដំណឹងវាមានតែម្នាក់ទេដែលដឹងអ្នកណាឆាប់និយាយមកម្នាក់នោះគឺជាចុងភៅផ្ទះសំណាក់អ៊ីពេញឲ្យតែតាមរកស៊ូឡាវសានឃើញប្រកាសជាដឹងដំណឹងមឹងស៊ីហ្វាឲ្យទៀតអីស្អីតោះអីបងប្អូនទាំងអស់សូមដាក់ទៀនខ្ញុំបន្តិចមកចង់ចឹងរ៉ៃសូមឲ្យតែមនុស្សក្រដូចគ្នាកំណាក់ទៀតអត់ដែរពួកគេចាំចិត្តអាកូនមែនទេស៊ីហ្វាហេនឹកក្មៃសុំព្រមធ្វើការនេះបែរជាសុំទៀនគេហាអេអេលឺច្បាយសុកចេះមិនជាឲ្យចាំមនុស្សខូចដែលវាយគាត់នៅផ្ទះសំណាក់ឯពេញកាលពីលើមុនមើលទៅឯងប្រហែលចាំវាទៅខ្ញុំមិនទេតែខ្ញុំមិនខ្ញុំអត់ទេអត់ទេអុយអាចក្រៃអិញខ្លាំធំណាស់តើហ៊ានវាយលោកច្បាយសុកផងអត់ទេខ្ញុំក្រោយកខ្លួនស្រីបងនឹងទៅវាយគាត់តាពលលំអាចចោទថាខ្ញុំវាយគាត់បានទេណាគាត់ជាច្បាយស្រុកមិនទៅតាក់តងស្រីបងនោះហើយនិយាយទៅផ្ដាស់អូយអូយច្បាយចប់ច្បាយចប់ខ្ញុំទៅសុកចិត្តទៅជាមួយហើយយ៉ាងច្រើនយើងជាប់គុកប៉ុណ្ណោះថែមទាំងមានបាយស៊ីសាប់ទៀតផងហើយគុំសង្ឃឹមលោកច្បាយស្រុកបង្កាត់ទៅប្រហារជីវិតឯងទៅហើយប្រហារជីវិតតែចប់ឡៃសឺវ៉ាសឺវ៉ាអេអគឺលងមិនប៉ះសិនមែនទេហ៎មិនមែនទេគ្រាន់តែរូបរាងដូចគ្នាប៉ុណ្ណោះដូចគ្នាខ្ញុំក៏យល់ថាចឹងដែរលោកមិនប៉ះសិនរូបរាងសង្ហាណាស់ធ្វើម៉េចអាក្រក់ដូចឯងនោះហើយធ្វើម៉េចមកជាប់គុកនោះអឺអើយពិតជាមិនស្មានថាទីបំផុតយើងបែរជាមិនស្លាប់នៅទីនេះទៅយីអ្នកបងឥឡូវយ៉ាងម៉េចហើយអឺតាមផ្លូវលេខគេនិយាយថាប៉ាក់ឈិងអ៊ីទៅដល់ផ្ទះសំណាក់អ៊ីពីងមុនយើងហើយចាំនាងជីហងម៉ៃទៅអែម៉ងស៊ីហ្វាមិនដឹងបាត់តាទេហើយដូច្នេះទៅពួកខ្ញុំចង់ពិភាក្សាជាមួយអ្នកទាំងអស់គ្នាមឹងសេវ៉ាមិនចេះវិជាគុណប្រហែលជាមានគ្រោះថ្នាក់ហើយ
យើងយល់ថាគួរតែរកជួបបាយជួយដល់វាផងទៅមឹងសៀវ្វានឹងនាងមីជាស្នេហកម្មនឹងគ្នាធ្វើយ៉ាងណាត្រូវជួយគេបានលោកស្រីសូមកុំបារម្ភអីកូនចៅក្នុងប៉ាក់ខ្ញុំមានដំណឹងរហ័សណាឥឡូវត្រូវក្តាប់សិភាពការច្បាស់សិនចាំគិតគូរជាក្រោយអ៊ីហ្វូបងយល់ថាលោកស្រីនៅសំណាក់ខាងកើតងារការពារជាងចំណែកដែលប្រុសនឹងនាងឆេងនៅសំណាក់ខាងលិចយ៉ាងម៉េចដែរខ្ញុំរៀបចំចឹងតើល្អទេបានលោកស្រីសូមអញ្ជើញនៅបងជប់សិននៅបងឥឡូវនេះខ្ញុំនឹងថាលោកបងធំស្លាប់បាត់ទៅហើយលោកបងធំមានគេឈ្មោះល្បីល្បាញគាត់ស្លាប់ទៅពិតជាគួរអាណិតណាតើថ្ងៃក្រោយនៅបងគិតគូរយ៉ាងម៉េចដែរអងសំទោសខ្ញុំយល់ថាគ្រូសាសិនស្គាល់តែពីការពិតប៉ុណ្ណោះលោកប្អូនម៉េចលោកប្អូននិយាយអញ្ចឹងអងប្រហែលថ្ងៃនេះខ្ញុំបានគិតគូរច្បាស់លាស់ណាមឹងសៀវ្វាលាក់បាំងនឹងអ្នកបងរួចហើយយកទ្រព្យសម្បត្តិទាំងអស់ទៅតែឲ្យអ៊ីហ្វូតាមពិតគឺជាល្បិចដែលគ្រូសាសិនបានរៀបចំយូរហើយមែនហើយអ្នកបងសាកគិតទៅមើលមឹងសៀវ្វាក្រោយពេលប្រកាសរឿងនេះហើយក៏បាត់ខ្លួនតែម្ដងហើយសាប់តែលេខសរសេរចេញមកអ្នកបងសាកគិតទៅមើលរឿងនេះដូចជាចៃដន្យពេកទៅដឹងលោកប្អូនចង់ថាខ្ញុំប្រាប់អ្នកបងទៅចឹងគោលបំណងរបស់ពួកគេគឺមិនចង់ឲ្យអ្នកបងកាន់កាប់គ្រូសាសិនទេមឹងសៀវ្វាគ្រាន់តែជាកូនអុករបស់គេតែប៉ុណ្ណោះនៅពេលដែលគេប្រើក្របអុកនេះរួចហើយគេច្បាស់ជាលែងត្រូវការទៀតហើយខ្ញុំយល់ថាគេប្រហែលជាសម្រាប់មឹងសៀវ្វាបាត់ទៅហើយរឿងនេះមិនប៉ិតទេដឹងអងចាត់ទុកខ្ញុំស្មានខុសទៅចុះក៏ប៉ុន្តែខ្ញុំសូមដាស់តឿនអបងទ្រព្យសម្បត្តិកូនសិនពេលនេះប្រគល់ទៅឲ្យអ៊ីហ្វូបាត់ទៅហើយហេតុនេះអបងត្រូវតែប្រយ័ត្នប្រយែងផងអាយអាយបងៗវិញអាយវាថៃនឹងអាកុំធ្ងន់លឿនពេកយើងចង់ដេកសំទោសខ្ញុំអចេតនាទេហើអាយប្រាប់យើងមើលតើអាយបានធ្វើខុសខ្លះវាយលុកច្បាយស្រុកអូវាយច្បាយស្រុកហូអស់ចាក់អស់ចាក់លបងធំលបងពិតអស់ចាក់ណាស់ហើយអើយស្មាប់ដល់ថាលបងធំខ្លះហ្នឹងនេះតតសោះអោចាអោចាអោចាណាលបងធំហ่ะគេដាក់គុកបងប្រហែលឆ្នាំទៅទូប្រហែលជីវិតអូស្លាប់អុយអុយទីអោលបងធំពិតអោចាណាលបងធំបងត្រូវកាត់ដកដង្ហើមធំមែននេះបងដកដង្ហើមធំចុះហ៎មិនបាច់នឹងខ្វល់ថារំខានខ្ញុំឬអត់ទេអត់បញ្ហាទេបងធ្វើអីធ្វើតាមចិត្តចុះហ៎ព្រោះតែចឹងហើយទៅលបងធំមានរូបរាងដូចសិនអីមិនហីមិនត្រឹមតែមានរូបរាងដូចគ្នាទេហើយមានចិត្តខ្លះដូចគ្នាទៀតផងណាអស់ចាអស់ចាណាអស់ចាណាតើបងមានឈ្មោះអីដែរគឺគ្រប់គ្នាហៅខ្ញុំថាឡៅលៀមហើយតែបានចលុកស្កសិននេះមិនអឺអេ